ចាសស្ដីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញពីរបៀបធ្វើត្រីបឹងឆែតចាគ្រឿងផ្សំត្រីបឹងកឆែតថ្ងៃនេះមានចាខ្ញុំមានត្រីមួយចាប្រៃផ្ទក់នេះ1 គីឡូខ្ញុំនឹងចៀនបំពងវាចំនួនពាក់កណ្ដាលសិនហើយអានេះកតុយនេះខ្ញុំយកទៅស្ងោរដើម្បីយកសាច់យកមកបុកជាមួយគ្រឿងចាចំពោះត្រីយើងធ្វើស្អាតហើយនេះយើងវះវានឹងកន់វាណាឲ្យជ្រៅដល់ឆ្អឹងទាំងសងខាងដើម្បីឲ្យវាឆាប់ចិនហើយវាចូលជាតិជាមួយពេលយើងធ្វើផងហើយខ្ញុំនឹងឆែកតមកគ្រឿងចាគ្រឿងមានគល់ក្រៃរំដេងស្លឹកក្រូចល្មៀតខ្ទឹមម្ទេសក្រៀមនេះខ្ញុំត្រាំទឹកលាងទឹកស្អាតហើយណាឥឡូវស្រង់វាដាក់ជាមួយគ្នាចាប់បន្ទាប់មកមានស្ករអំបិលទឹកត្រីហើយរ៉ូឌីអានេះខ្ទិះដូងខ្ញុំអត់មានខ្ទិះដូងស្រស់ខ្ញុំមានតែខ្ទិះកំប៉ុងដាក់ចំនួនកំប៉ុងអានេះប្រេងឆាទុកបំពងត្រីចានេះខ្ញុំដាំទឹកសម្រាប់ស្ងោរត្រីចាពេលដាំទឹកនេះដាក់គល់ព្រៃហើយនឹងស្លឹកក្រូចបន្តិចឲ្យវាឆ្អាបត្រីចាស្ងោរវាឆ្អិនហើយចាំយើងយកត្រីហ្នឹងស្រង់ចេញមកបេះសាច់បុកជាមួយគ្រឿងចាបុកគល់ព្រៃស្លឹកក្រូចល្មៀតចាក់បុក3មុខចូលគ្នាសិនចាប់តមកដាក់ខ្ទឹមចាប់បន្ទាប់មកប្រទេសក្រហមនេះយើងច្រាំវាហើយយកទៅបុកជាមួយគ្រឿងចាប់បន្ទាប់ពីមាត់ប៉ុណ្ណេះហើយយកមកបុកជាមួយគ្រឿងឥឡូវគ្រឿងក៏ម៉ត់ហើយត្រីក៏ឆ្អិនដែរចានេះត្រីខ្ញុំស្ងោរមិញឆ្អិនណាស់ឥឡូវបេះសាច់វាដាក់បុកជាមួយគ្រឿងចាបេះរួចហើយយើងបុកចូលជាមួយគ្រឿងឥឡូវម៉ត់ប្រេះបានហើយឥឡូវខ្ញុំចាប់ដើមការស្រោះទឹកដាំទឹកដើម្បីស្រោចលើកញ្ឆែតឲ្យវាស្លោកល្មមចានេះកញ្ឆែតចំណាយទឹកដែលខ្ញុំដាំវាក្តៅហើយស្រោចទៅលើកញ្ឆែតហ្នឹងទៅណាព្រោះកញ្ឆែតអត់បាច់ចាំប្រើកម្ដៅខ្លាំងទេគ្រាន់តែយើងស្រោចប៉ុណ្ណឹងទៅវាស្លោកហើយចាទុកវាចោលមួយស្ទុះហើយចាំយើងស្រង់វាចេញចានេះប្រេងឆាខ្ញុំចាក់ឲ្យច្រើនល្មមណាពេលចៀនត្រីយើងប្រើប្រេងឆាឲ្យច្រើនបន្តិចដើម្បីកុំឲ្យត្រីយើងវាជាប់ខ្ទះ ច
ចានេះត្រីឆ្អិនសពអស់ហើយចាឥឡូវខ្ញុំស្រង់ទុកមួយឡាយសិនដាក់ប្រេងឆាចូលដើម្បីលេងគ្រឿងចាលីងឲ្យវារៀងឈ្ងុយហើយយើងចាក់ទឹកដែលខ្ញុំយកស្ងោរត្រីហ្នឹងចូលទៅដើម្បីកុំឲ្យវាខ្លោចតមកផ្សំគ្រឿងចានេះស្ករដាក់2ស្លាបព្រាសិនចំណែកនេះអំបិលដាក់ចុងស្លាបព្រាសិនណាព្រោះយើងនឹងដាក់ទឹកត្រីទៀតរ៉ូឌី1ស្លាបព្រាទឹកត្រីចំនួន2ស្លាបព្រាមកថែមទឹកចូលបន្តិចទៀតទៅចាំតមកដាក់ខ្ទិះចូលតែខ្ទិះមួយកំប៉ុងនេះខ្ញុំដាក់អត់អស់ទេណាខ្ញុំដាក់ពាក់កណ្ដាលទេចាំបរិយាគោកហ្នឹងថែមទឹកទៅរឿយៗណាព្រោះហ្នឹងយើងមើលទៅតាមសភាពជាក់ស្ដែងតែបងប្អូនមិនចូលចិត្តរាវយើងអាចបន្ថយទឹកបានណាតែនេះខ្ញុំដាក់ឲ្យរាវតិចដើម្បីទៀតយើងយកត្រីមកដាក់ឲ្យវាចូលជាតិជាមួយគ្រឿងចាឥឡូវនេះភ្លក់ផ្លែតហើយចាឆ្ងាញ់ហើយណាចានេះត្រីដែលខ្ញុំចៀនហើយមិញហ្នឹងឥឡូវខ្ញុំយកមកដាក់ចូលជាមួយគ្រឿងហ្នឹងដើម្បីឲ្យចូលជាតិ
ចានត្រីប៉ុណ្ណេះបានណាចាននេះគេឆាតដែលខ្ញុំស្រស់ឲ្យមិញឥឡូវខ្ញុំរៀបដាក់ចានហើយដួសត្រីដែលយើងធ្វើមិញឆ្អិនហើយយកមកដាក់ស្រោចពីលើគេឆាតទៅចាចំពោះបងប្អូនដែលមានឆ្នាំងភ្លើងឆ្នាំងសម្រាប់ដាក់ត្រីបឹងគេឆាតត្មងអាហ្នឹងគឺគេដាក់ជុំអីទៅដាក់លើអាឆ្នាំងហ្នឹងគឺបានដូចគ្នាពេលយើងហូបលើតាមទៅញ៉ាំការញ៉ាំអីគេអញ្ចឹងគេដាក់អញ្ចឹងហើយយើងនេះយើងលក្ខណៈគ្រួសារយើងហូបអញ្ចេះឯងយើងអត់មានឆ្នាំងដូចគេណាចាបងប្អូនត្រីបឹងកញ្ឆែតរបស់ខ្ញុំថ្ងៃនេះរៀបរយហើយណាចាសូមអរគុណបងប្អូនតាមដានទស្សនាវីដេអូរបស់នាងខ្ញុំហើយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងដែរ